verify year old cambodian man become the 22nd covid-19 victim in cambodia កម្ពុជាយុវជនអាយុ5ឆ្នាំក្លាយជាជនរងគ្រោះកូវីដ -19 ជំងឺកូវីដ -19 ទី22នៅក្នុងប្រទេសកម្ពុជាកម្ពុជាសួស្ដីបងប្អូនអ្នកសិក្សាពិសាងលោកនាងនារីនរគ្នាជាភាសាមុនដែលតែងតាមតាម page kemenu នៅគេហទំព័រ kemenulearning.com អញ្ចឹងជួបគ្នាឆែកថ្មីជាមួយនឹងការរៀន បប8វត្តកាសែតវិប្សាងលេទៅជាប្រសាខ្មែរដោយខ្ញុំដកស្រង់អ ઠવા តមួយគ្លីបន្តទៀតគឺតកតទៅទៅនឹង Covid រយៈក្រោយនេះ Covid រហូតដោយសារតែវាទុនសាប្រលៀបទេនៅតែបង្កជាបញ្ហាឲ្យមានការឆ្លងរាដដោយក្នុងអ ઠવા តមួយនេះគឺមានបរោះជនជាតិខ្មែរម្នាក់ទេក៏បានស្លាប់ដោយសារ Covid 19អញ្ចឹងដើម្បីទៅទៅមើលយើងទៅមើលសាច់រឿងរបស់គ្នាយើងតាមដានអ ઠવા តនេះ គឺមានចំនួនជើងថា35 year old Cambodian man become the 22nd COVID-19 victim in Cambodia ហើយជាចំនួនជើងដែលខ្ញុំដាក់ស្រង់ពីកាសែត The Khmer Times អញ្ចឹងមានលេខថាយ៉ាងម៉េចសិទ្ធិអាយបោដល់ហ្នឹងឲ្យបរោះជឿជាខ្មែរអាយុ35ឆ្នាំ become become នៅបាត់ខ្លាយជីឬក៏ខ្លាយជីវ័យមួយ become ខ្លាយជីអឺ the 22nd 22nd ប្រតិ22សាយកេទី22គឺ covid 19 victim victim ជនរងគ្រោះ covid 19ហ្នឹងជំងឺ covid 19អញ្ចឹងបានខ្លាយគេជនរងគ្រោះជំងឺ covid 19លើកទី22អូខេឬក៏ទី22នៅក្នុង Cambodia នៅក្នុងប្រទេសយើងគឺប្រទេសកម្ពុជាអញ្ចឹងម្ដងទៀត អ្នកជាបានប្រែអញ្ចឹងបរិសុទ្ធជាកម្ពុជាអាយុ35ម្នាក់ឆ្លងជាជនរងគ្រោះ COVID-19 ទី22នៅក្នុងប្រទេសកម្ពុជាអញ្ចឹងមានអាកត់ជាជនរងគ្រោះអឺនៃនៃជំងឺ COVID-19 ហ្នឹងទី22ឯងសរុបពីដំបងរហូតបច្ចុប្បន្នណាគាត់ជាអ្នករកជនរងគ្រោះទី22ជនរងគ្រោះហ្នឹងគាត់ជនរងគ្រោះអីគឺមានអ្នកគេចង់និយាយសម្ដៅថាគាត់បានស្លាប់បាត់បង់ជីវិតដោយសារ COVID ហ្នឹងណា មានអញ្ចឹងអញ្ចឹងច្បាស់ម োন 22នាក់ហើយនៅក្នុងប្រទេសខ្មែរយើងច្បាស់ជឹងប្រជាថ្នាក់គ្នាជឹងម្ដងទៀត Certified young Cambodian man become the 22nd COVID-19 <coughs> victim in Cambodia បុរសជនជាតិកម្ពុជាអាយុ5ឆ្នាំក្លាយជាជនរងគ្រោះ COVID <coughs> ជំងឺ COVID-19 ទី22នៅក្នុងប្រទេសកម្ពុជាកម្ពុជាកហើយខបិយុតតនេះរូបភាព COVID-19 has claimed its 22nd life in Cambodia as another Cambodian succumbed to the deadly disease yesterday. Vừa nãy, COVID-19 has claimed, biết claim là thơ thưa cái bàt bong chớp vớt, rồi cái băng cò lập. claim, pray ban chán, claim, an, claim, tiêm tiều với mũi mà thế, claim cái này, cái này to cause death, băng cò và có bạt bóng chữ vật nữa rồi có những anh bạc là chọn những chữ vật bạn chọn chữ uh, chữ vật uh, yeah tha, 20 second life chữ vật ti mọc chữ vật uh, ai dạy dưới chữ vật lực ti mọc phê bì ai này, vật is uh, yes, uh, in, in Cambodia nó không phải as another គណៈដែលឬក៏យើងអាចប្រែថាអឺគណៈដែលក៏បានដែរឬក៏ដោយសារតែក៏បានដែរ as ហ្នឹងនេះយើងមើលអត្ថបទហ្នឹង another cambodian ជនជាតិកម្ពុជាម្នាក់ទៀតឬក៏មួយទៀតសកំពាកសកំមានថា to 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 die សមស្លាប់តែម្ដងពាកសកំហ្នឹងស្លាប់បាត់បង់ជីវិត die to គេចង់និយាយថាមិសកំ to មានដាក់ស្លាប់ដោយសារអី ស្លាប់ដោយមូលហេតុអ្វីមួយគេហៅថា succumb to គឺស្លាប់ដោយសារអឺជំងឺ Covid-19 ដែលលីពាកដេសលីមានដែរបង្កឲ្យស្លាប់អូខេដែលបង្កឲ្យបាត់បង់ជីវិតឬក៏ដែលបង្កស្លាប់គឺប្រែដេសលីជាងយើងអាចប្រែថាបង្កដោយជំងឺ Covid-19 ដែលបង្កឲ្យស្លាប់ឬក៏យើងមិនបាច់ដាក់អាពាកដេសលីនឹងក៏បានដែរជំងឺ Covid-19 កាពីម្សិលម្សិលមិន ចាំស្រាវជ្រាវជួមមកម្ដងទៀតនេះថាឃ្លាននេះមានភាពដាក់រដុកតិចគឺមាននេះទេហ្មងជំងឺកូវីដ19បានឆក់យកជីវិតមនុស្សទី22ឬក៏អាវាប្រ bại យល់ទៀតណាកលែង Age ណាអេសិនគេចង់សដាលើ Covid 9នេះតែយើងមើលទៅវាដូច complicated ព្រោះតែយើងប្រែយើងជាយឺនស្រមួរធ្វើមិនឲ្យគេចូលយល់គឺឆក់យកជីវិតមនុស្សទី22នៅក្នុងប្រទេសកម្ពុជាយាយជាងឯងប្រែចឹងទៅ ដលសាតែបរោះស ாரி បរោះអីជនជាតិឬក៏ពលរដ្ឋកម្ពុជាឬក៏ជនជាតិកម្ពុជាម្នាក់ទៀតបានស្លាប់ដោយសារតែជំងឺអឺនិយាយឯងថាជំងឺដល់កាច់សាហាវដែលបកកោមានមនុស្សស្លាប់មួយនេះកាពីមិនស្អីមកនេះរកដោយសារតែជំងឺមួយនេះកាពីមិនស្អីវិញអូខេជំងឺមួយនេះគឺសញ្ញាលើ Covid-19 ហ្នឹងហើយមានតែអញ្ចឹងអញ្ចឹងមានន័យថា Covid-19 បានចောက်យកជីវិតមនុស្ស ទី22ន so ៅក្នុងប្រទេសកម្ពុជាដោយសារតែមានបរិមម្នាក់បានស្លាប់បាត់បង់ជីវិតដោយសារជំងឺរកាយថានេះការពីរម្សិលម្សិលមិនចឹងក៏បានដែរអញ្ចឹងយើងព្យាយាមស្រមួលវាស្រមួលវាចាក់តើតទៅទៀត according to the statement issued today by the ministry of health the deceased was identified as a 35 year old man from Rsei Grisay Rsei Chak village of province Me Sang district boyong tam uh statement said ประกาศหรือก็ said การประกาศจังเติ้ดេจริงផ្សាយ today ថ្ងៃនេះដោយกระทรวงสุขภาพวิบาล ministry of health กระทรวงสุขภาพ the disease the disease is still there เนี่ยสําหรับบัดวังชีวิตนั่นគេหา the disease the disease mean uh ជនដែលបាត់បង់ជីវិតឬក៏ជនដែលបានស្លាប់ឬក៏បកគលដែលបានស្លាប់ហ្នឹងគេហៅ the disease sinister ការស្លាប់ខាងលើនេះគេសម្ដៅទៅលើមនុស្សឬក៏ជនជាកម្ពុជាដែលបានស្លាប់ខាងលើនេះអញ្ចឹងគេអត់ទៅស្េឡើងវិញនេះគេស្េ the disease មកត្រូវបានស្គាល់អត្តសញ្ញាណថាជាបុរសជាជនជាកម្ពុជាអាយុ35ឆ្នាំម្នាក់រស់នៅរស់នៅភូមិភូមិ village ភូមិរិស័យចាក់ ស្រុកជឹងប្រែស្រុកសិនស្រុកមេសាងខេតប្រៃវិញអញ្ចឹងបានដល់បរិសុទ្ធម្នាក់នឹងគាត់នៅខេតប្រៃវិញគាត់បានប័ណ្ណបងជីវិតអញ្ចឹងណាអញ្ចឹងម្ដងទៀតបើយោងតាមសេចក្តីប្រកាសរបស់នាយកបានចុះផ្សាយនៅថ្ងៃនេះរបស់กระทรวงសុខាភិបាលអឺជួនរួមគ្រោះនាយកបានស្លាប់ប័ណ្ណបងជីវិតនឹងត្រូវបានអឺកម្ពាប់តអាសញ្ញានស្គល់ថាជាអឺបរិសុទ្ធជនជាតិខ្មែរអាយុ35ឆ្នាំ The victim was brought to Khmer Soviet Friendship Hospital in an ambulance, but by the time he arrived at the hospital, he was already unconscious with no sign of life. The doctors gave him cardio-cardio cardiopulmonary resuscitation. for 20 minutes but they were not successful he had passed away even before arriving at the hospital ត আম ជនក្នុងក្រោះជនក្នុងក្រោះបានបាត់បងជីវិតទៅទៅគូវីដកាលលើហ្នឹងគឺត្រូវបានបញ្ជូនមកមន្ទីរពេទ្យមិត្តភូខ្មែរសូវៀតតាមរយៈ ambulance ឬក៏រថយន្តជំនួយក្នុងក្រោះឬក៏រថយន្តជំនួយសម្ទាត់ប៉ុន្តែ by the time ប៉ុន្តែនៅពេលដែល he arrived គាត់មកដល់មកដល់មទីពេទ្យណាដល់មទីពេទ្យរុស្ស៊ីអឺផ្នែកសូវៀតកាលលើហ្នឹងណាគឺគាត់បានសន្លប់បាត់ទៅហើយអូខេ was already unconscious unconscious មានន័យបាត់បងសមារតីឬក៏សន្លប់ហ្នឹងហើយ with no sign of life ពាក្យថា sign of life ហ្នឹងនៅមានជីវិតដូច្នេះមានពលិរិយនៃជីវិតហ្នឹងឬក៏ពាក្យថា sign of life មានណាដូចដូចនៅមាននៅមាននៅរស់រៀនមានជីវិតហ្នឹងឬក៏នៅមានអូខេហៅថានៅមានជីវិត ប៉ុន្តែ vitno signal line មែនណាអឺជាលក្ខណៈដូចមិនមានមិនមិនមើលទៅដូចដូចស្លាប់មែនទេថាដូចអឺជាសາຍអញ្ចឹងនិយាយថាដូចគាត់ដូចបាត់បង់ជីវិតបាត់ទៅហើយមែនទេអញ្ចឹងណា no signal life ដូចថាដូចអត់មានសញ្ញាណាមួយត្បងហိုင်းថាគាត់នៅនៅមានជីវិតណាគឺមានគឺមើលទៅដូចខ្ញុំខ្ញុំខ្ញុំឲ្យបងប្អូន imagine មួយណានៅពេលដែលបងប្អូនឃើញនៅណាម្នាក់ឲ្យឈឺឲ្យមើលទៅមិន ដំណងដូចនឹងមានជីវិតដែរមានអាហារតាមដូចក៏ស្លាប់បានដែរហើយអានឹងហៅគេ know sign a life មានអាស្ថានភាពនឹងគឺដូចបាត់បង់ជីវិតបាត់ទៅហើយអញ្ចឹងវាផ្ទុយនឹងពាក្យថា sign a life បើឱ្យមួយដូច sign a life មើលទៅដូចនៅមានជីវិតនៅរស់រៀនមានជីវិតអញ្ចឹងណាអានឹងអញ្ចឹងអឺអូខេតទៀត the doctors ក្រុមវិទ្យាមនុស្សក៏បានផ្ដោតនៅអឺ cardio pulmonary pulmonary resuscitation ពាក្យនេះខ្ញុំជួបពីរដងហើយលើកមុនខ្ញុំជួបម្ដងអធិវត្តប្រហែលជា2 3អធិវត្តមុនខ្ញុំជួបម្ដងអឺ cardio pulmonary resuscitation មានន័យថាការជួយសង្គ្រោះដង្ហើមអូខេការជួយសង្គ្រោះដង្ហើមអាចគេជួយធ្វើចោលណាបេះដូងគេជួយធ្វើម៉េចឲ្យគាត់នឹងមានដង្ហើមឡើងវិញអញ្ចឹងអាហ្នឹងហើយ cardio Pal Manari Research Station ជាស្រីពានខ្ញុំនៅតែរបបមិនចេញចំលែងខ្ញុំជួបវាតែពីរដងឯងក្នុងអ ઠવા តចាស់លើមុនជួបម្ដងឥឡូវជួបទៀតរបបអានដដែលអស់រយៈពេល20នាទីអញ្ចឹងក្រុមគ្រូពេទ្យក៏បានជួយជួយដង្ហើមជួយធ្វើចលនាឲ្យជួយពាកពេទ្យហាមឲ្យជួយជួយជួយធ្វើចលនាដង្ហើមអញ្ចឹងចាស់រយៈពេល20នាទីប៉ុន្តែវានៅ not successful ប៉ុន្តែមិនបានជោគជ័យទេ មានក្រមគ្រូពេទ្យម្នាក់ជួយគាត់បានជោគជ័យអញ្ចឹងណាអឺបារោះក៏លើក៏បានបាត់បងជីវិត pass away ស្មើ period die pass away story បាត់បាត់បងជីវិត event before មុននឹងនិយាយទៅមុននឹងគាត់មកដ ਾਮ ទីពេទ្យទៅទៀតអូខេមានន័យផ្សេងយ៉ាងម៉េចនេះ with no sign a line ដូចកាលលើចឹងមើលទៅដូចស្លាបបាត់បងជីវិតបាត់ទៅហើយប៉ន្តែគ្រូពេទ្យគាត់ខំជួយឲ្យយកពេទ្យ22គីឡូអាចធ្វើគាត់មានចលនាដង្ហើមមកវិញអញ្ចឹងណា តែមិនជោគជ័យទេក៏ប៉ះទៅគាត់នឹងបានស្លាប់មុនពេលហែតផាសអវេមែនណាផាសផឺហ្វេកនឹងបានបញ្ជាក់ថាគាត់បានស្លាប់មុនពេលដែលបរោះម្នាក់នឹងមិនដល់មទីពេលទៅទៀតមែនតែស្លាប់អាយអវិស័យគាត់អាចតែបាត់បង់ជីវិតនៅតាមផ្លូវអញ្ចឹងមានតែអញ្ចឹងអានឹងខ្ញុំចង់វិភាគឲ្យបើច្បាស់របស់បងប្អូនងាយស្រួលអញ្ចឹងជាងម្ដងទៀត the next term was brought ខ្ញុំប្រៃយូរម្ដងទៀតចូលរកគ្រោះតបានបញ្ជូនមកកម្មវិធីពេទ្យ មន្តភឿខ្មែរសូវៀតនៅដោយឡានពេទ្យប៉ុន្តែនៅពេលដែលគាត់មកដល់មន្ទីរពេទ្យគាត់គឺបានស្លាប់បាត់បងសមាដីបាត់ទៅហើយដែលហាក់ដូចជាបានស្លាប់បាត់បងជីវិតក្រុមវិជ្ជាមន្តិត្រក៏បានធ្វើការជួយសង្គ្រោះអផ្លូវដល់ជួយសង្គ្រោះដល់ហើមអស់រយៈពេល20នាទីប៉ុន្តែមនាជួយគាត់បានជោគជ័យណ៎ទេអបរស់ម្ញអ្នកខាងលើនោះក៏បានស្លាប់បាត់បងជីវិត អញ្ចឹងទៅស្បានសារបាត់របស់ជីវិតមុននឹងគាត់មកដល់មន្ទីរពេទ្យតទៅទៀតតទៅទៀត The doctors extracted sample from the victim's body and the lab test show that he had been infected with coronavirus which was also responsible for his death. បញ្ជាក្រុមជម្មិនិទ្ធក៏បាន extract មែនតែទីញុឬក៏ដកយុគ sample មែនសំណាក់អូខេទីញុសំណាក់ ពីខ្លួនប្រានរបស់ជួនរុកវិកស្ទមបូឌីមេនជួនរុកគ្រោះដែលបានបំរងជីវិតការលើហ្នឹងណា and the lab test ថ uh, uh, ានឹងការធ្វើ test labs មិននឹង laboratory មែនណាមន្តីពិសោធន៍ការធ្វើ test មន្តីពិសោធន៍ក៏បានបង្ហាញថាអឺបរិសម្នាក់ដែលបានបំរងជីវិតគឺបានឆ្លងអឺ virus covid 19ឬក៏ virus corona អញ្ចឹងបានណាគាត់បានឆ្លង virus ហ្នឹងទៅតែពេទ្យគាត់ ធ្វើសម្ណានអីហ្នឹងទៅធ្វើតេសនៅវិទ្យាពិសោធន៍ក៏ឃើញថាគាត់ឆ្លងបានហើយឆ្លងឆ្លងជំងឺនឹងបានទៅហើយដែល which was responsible for which that គេចង់បញ្ជាក់ថាជំងឺកូវីដ -19 ហ្នឹងគឺវា responsible for មេរោគទៅក៏ត្រូវមិនដេនឹងអាចប្រែថាគឺបង្កឲ្យគាត់ឆ្លប់អូខេគឺជាអ្នកទទួលខុសត្រូវដល់ការឆ្លប់របស់គាត់គេចង់និយាយថាជំងឺហ្នឹងវាបង្កឲ្យគាត់ឆ្លប់អូខេជាមូលហេតុដែលបង្កគាត់ឆ្លប់និយាយស្រួល The man uh, is so far the 22nd person to be killed by COVID-19 in Cambodia. បរះលឺគឺរហូតមកដល់ពេលនេះគឺជាបុគ្គលទី22ឬក៏មនុស្សទី22ដែលត្រូវបានសម្លាប់ដោយជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាអញ្ចឹងគេបញ្ជាក់បន្ថែមថាគាត់ជាបរោះអឺហើយក៏ជាបុគ្គលទី22ដែររហូតមកដល់ពេលនេះ ជាមន uh, ុស្សទី22រកជាបកបោទពី22ដល់បានអឺក ਿਆ ថាសំឡាប់ឬក៏ធ្វើបាត់បងជីវិតដោយជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជារបស់យើងជាវាប៉ុណ្្នឹងហ្នឹងប្រហ៎រឿងម្ល៉េះខ្លះរឿងដាក់ដប់ដែរតែស្គើបួនអាចទៅទូយកបានហើយអាចយកទៅមើលវាបន្ថែមមាសាចុះសាល់ឡើងឲ្យអានវាបានច្រើនដងចិត្តទៅកម្បួយតេមត់នេះជាភាសាពាក្យនេះតេមត់ហ៎ resuscitation អក្សរអាអានឹងពាក់ណតិកដដែលអញ្ចឹងយើងអាចព្យាបាលវាបន្ថែមទៀតទេហើយយ៉ាស់ខ្ញុំមានប៉ុណ្្នឹងទេហើយជាចុងក្រោយសូមនិយាយពីក្រុមសិក្សាកសិកម្មពិសេសតិចសម្រាប់យើងចង់រៀនកសិកម្មបរទេសទៅទៅបានការស្រង់ពាកកសិកម្មហើយការបពយលជាវីដេអូការបបแปรកសិកម្មបរទេសនឹងគឺយើងដកស្រង់កសិកម្មក្រៅស្រុកស្ដុតផ្សេងត្រជាក់ស្ដុត ហើយយើងមានកាវវិភាគ grammar យើងមានការមករៀន grammar យើងមានយ៉ះការរសេរពីខ្មែរទៅអង់គ្លេសបន្ថែមអញ្ចឹងមកដល់ពេលនេះយើងមានអ្នកជួយរួមគ្រប់ត្រួតចរាចរណ៍នៅដល់180អ្នកសិនអ្នកដែលចង់រៀនជាមួយពួកយើងហើយហើយចំណាយលុយតិចតែ20ដុល្លាររៀនបានដល់3ខែអញ្ចឹងមិនអាចជួយជួយរៀនជាមួយយើងមកបើយ៉ាងមកកាជាមួយដល់បន្ថែមក៏ដូចជាការជួយមកដល់គេមើលដែរបច្ចុប្បន្នយើងបានផលិត website យើងបានជួយចរាចរណ៍តែយើងមិនទាន់បានចំណូលអញ្ចឹង អរចង់អីបងប្អូនមានការចូលរួមចូលរៀនបងប្អូនចូលរៀនដូចជាការជួយ support ឲ្យ kemedu run ដំណើរការបានតទៅមុខអ៊ីចឹងអញ្ចឹងអរគុណច្រើនចង់រៀនឲ្យមើលព័ត៌មានការលើហើយធ្វើការតេតតងទៅចូលរៀនបានព្រៀងៗអរគុណច្រើនជួបគ្នាមើលវីដេអូ clips ក្រោយទៀតអរគុណ